Nyongchong chapadam. Pay beli reboy yung chumoy kene ya. Ne kenong semnuo moy. A wider och cha de nya tulop tu tupi pre. Ne kenong pa chaboni. Tanya ke tanya awit awit tau pre lang weng bante. Luk Abraham ban tu tul ong nau da lo obon pot. Ne kenong ayu cah reboy pat ku che kon prong ne ya. Chimu Isaac. Puntai pre trung ban song ong nau nu awit twai tau pre lang weng. Ta luk Abraham ban tu tam te. Ban ni ku chia ate nei nei ka thwai bong kom ku chia yung out the wing away the oh cha dal pre ban tolop au yin sama yung sum lang khoeng away dal pre kom pi ban ni ge om pi ne dai thwai bong kom pre dai pot pakot sama yung ba pre kom pi ni kanung Yohan champu bun kom pai bai Yohan champu bun ខ 23 តែនឹងមានពេលវេលាមកក៏នៅឥឡូវនេះហើយនោះពួកអ្នកដែលថ្វាយបង្គំដោយពិតត្រង់គេនឹងថ្វាយបង្គំព្រះវរបិតាដោយវិញ្ញាណនិងសេចក្តីពិតពីព្រោះព្រះវរបិតាទ្រង់រកពួកអ្នកយ៉ាងនោះឲ្យបានថ្វាយបង្គំទ្រង់អេមែនពេលវេលាណាដែលព្រះយេស៊ូវកំពុងតែសន្ទនាជាមួយសាសស្ត្រីសាម៉ារីម្នាក់នៅក្នុងអណ្ដងយ៉ាកុបទ្រង់បានបង្ហាញទៅនាងអំពីសេចក្តីពិតដែលអកលដែលមនុស្សដែលថ្វាយបង្គំព្រះពិតប្រកបត្រូវតែយល់ដឹងទ្រង់មិនបាននិយាយថាដែលយើងឲ្យថ្វាយបង្គំព្រះនៅក្នុងផ្លូវណារបៀបណាដែលយើងចង់បានយើងត្រូវតែថ្វាយបង្គំទ្រង់នៅក្នុងវិញ្ញាណហើយសេចក្តីពិតពីត្រូវតែមានថាដែលខាត់អត់មានផ្លូវណាផ្សេងដែលព្រះយើងចង់ឲ្យយើងត្រូវបង្គំត្រង់ដែលត្រង់សពព្រះហឫទ័យដូច្នេះសូមឲ្យយើងសម្លាំងមើលឃើញអំពីការថ្វាយបង្គំព្រះមានថាយ៉ាងម៉េចប៉ុន្តែយើងមើលទាំងអស់នោះយើងត្រូវតែយល់អត្ថន័យនៃថ្វាយបង្គំថ្វាយបង្គំមានថាភាពមានដំណ័យដែលមកពីព្រះដូច្នេះការថ្វាយបង្គំគឺជាសកម្មភាពដែលមានការលើកទឹកចិត្តនៅក្នុងអរិយវត្តដែលមានការកោតសរសើរបដាល់កិត្តិយសសរសើរដំណការហើយថ្វាយព្រះសពព្រះហឫទ័យថ្វាយបង្គំគឺជាពេលវេលាដែលយើងបានមានការបេះដូងមួយដែលអត់ផុតនិយាមានការកោតសរសើរដែលអស្ចារ្យសេចក្តីស្រឡាញ់សេចក្តីខោខ្លាចចំពោះមនុស្សម្នាក់ដែលបានបង្កើតយើងហើយគឺជាអ្នកកំពុងតែកាន់វាសនារបស់យើងការថ្វាយបង្គំព្រះរបស់យើងមិនមែនគ្រាន់តែផ្ដល់កិត្តិយសទៅព្រះប៉ុន្តែលើកទឹកចិត្តយើងរីកចម្រើននៅក្នុងអាកប្បកិរិយាកម្លាំងរបស់យើងនៅក្នុងការថ្វាយបង្គំព្រះដើម្បីយើងដូចព្រះហើយប្រគ្រឹះនៅក្នុងអាកប្បកិរិយារបស់យើងដូច្នេះមានផ្លូវពីរដែលយើងត្រូវតែថ្វាយបង្គំព្រះទី1យើងត្រូវតែថ្វាយបង្គំត្រង់នៅក្នុងវិញ្ញាណហើយទី2យើងត្រូវតែថ្វាយបង្គំត្រង់នៅក្នុងសេចក្តីពិតតាំងពីនេះគឺជាសមាភាពដែលតាក់ទងដែលមានការស្រៈសំខាន់នៅក្នុងការថ្វាយបង្គំព្រះដែលត្រូវតែមានការខ្លាំងតឡាយដែលត្រឹមត្រូវមានមនុស្សខ្លះដែលគេបានថ្វាយបង្គំព្រះដែលមានវិញ្ញាណច្រើនប៉ុន្តែខ្វះខាតនៅក្នុងសេចក្តីពិតខ្វះខាតនៅក្នុងអ្វីដែលអផតាំងឬខ្វះខាតភាពពិតនៅក្នុងទំនាក់ទំនងរបស់គេជាមួយនឹងព្រះប៉ុន្តែអ្នកខ្លះគេមានសេចក្តីពិតច្រើនប៉ុន្តែមានវិញ្ញាណតិចមានបេះដូងតិចមានការរំជួលជួចរំជួលចិត្តតិចហើយមានការអោយនៅក្នុងការថ្វាយបង្គំព្រះដូច្នេះការដាក់ទៅសម្រាប់យើងតែយើងត្រូវតែធ្វើយ៉ាងម៉េចដើម្បីយើងមានតាំងពីនេះនៅក្នុងការថ្វាយបង្គំទ
strong amen ចំណុចទី1តើយើងត្រូវតែថ្វាយបង្គំព្រះនៅក្នុងវិញ្ញាណយ៉ាងម៉េចព្រះយេស៊ូវទ្រង់មានព្រះបន្ទូលនៅក្នុងយ៉ូហានចំពោះ4:24យ៉ូហានចំពោះ4:24ឯព្រះទ្រង់ជាវិញ្ញាណហើយអ្នកណាដែលថ្វាយបង្គំទ្រង់នោះត្រូវតែថ្វាយបង្គំដោយវិញ្ញាណនិងសេចក្តីពិតដែរអេមែនព្រះទ្រង់គឺជាវិញ្ញាណហើយអ្នកណាដែលថ្វាយបង្គំទ្រង់ត្រូវតែថ្វាយបង្គំទ្រង់នៅក្នុងវិញ្ញាណហើយសេចក្តីពិតព្រះសម្បយើងចង់ខ្លាយខ្លួនជាអ្នកថ្វាយបង្គំព្រះពុទ្ធប្រកបយើងត្រូវតែថ្វាយបង្គំព្រះនៅក្នុងវិញ្ញាណការថ្វាយបង្គំព្រះនៅក្នុងវិញ្ញាណមានន័យថាយើងត្រូវតែថ្វាយបង្គំព្រះនៅក្នុងបេះដូងចិត្តរបស់យើងអ្នកខ្លះបានធ្លាប់និយាយថានៅពេលដែលគាត់ថ្វាយបង្គំព្រះគាត់ចង់បានបេះដូងជាងហើយគ្មានពាក្យសម្ដីច្រើនច្រើនជាងដែលមានពាក្យសម្ដីច្រើនប៉ុន្តែអត់មានបេះដូងសោះដូច្នេះការថ្វាយបង្គំព្រះនៅក្នុងវិញ្ញាណមានន័យថាថ្វាយបង្គំព្រះនៅក្នុងការគោរពនៅក្នុងការចាប់អារម្មណ៍ហើយនៅក្នុងការមានគូបំណងផ្ដល់កិត្តិយសដល់ត្រង់ដែលត្រឹមត្រូវការថ្វាយបង្គំព្រះរបស់យើងត្រូវតែបង្ហាញការគោរពអស្ចារ្យសម្រាប់ព្រះដែលយើងកំពុងតែគោរពត្រង់ជាអ្នកបង្កើតយើងហើយត្រង់ជាអ្នកកំពុងតែកាន់វាសនាអកលរបស់យើងនៅក្នុងកណ្ដាប់ដៃត្រង់ដូច្នេះយើងត្រូវតែព្យាយាមរីកចម្រើននៅក្នុងការធ្វើឲ្យព្រះរបស់យើងសប្បុរសរតីតាមរយៈការថ្វាយបង្គំដូច្នេះការថ្វាយបង្គំរបស់យើងត្រូវតែបានធ្វើដែលមានអេរីយ៉ាបត់ដែលត្រឹមត្រូវដូច្នេះអ្វីក៏ដោយដែលយើងលះពេលវេលាដែលយើងលះបង់នៅលើអ្វីមួយបេះដូងរបស់យើងនៅលើអ្វីមួយនេះគឺជាអ្វីដែលយើងថ្វាយបង្គំពីព្រោះការថ្វាយបង្គំគឺជាទីតាំងខាងឡាយបេះដូងរបស់យើងកំពុងតែនៅកន្លែងណាដូច្នេះដើម្បីយើងអាចថ្វាយបង្គំព្រះនៅក្នុងវិញ្ញាណដែលត្រឹមត្រូវយើងត្រូវតែដែលចង់ពេលវេលាមុនដែលយើងថ្វាយបង្គំត្រង់យើងត្រូវតែត្រៀមបេះដូងអារម្មណ៍របស់យើងដើម្បីយើងអាចមានដោយពេលវេលាត្រឹមត្រូវគំនិតរបស់យើងនៅត្រឹមត្រូវគំនិតរបស់យើងដោយបំពេញហើយអត់សូវគោរពអត់សូវចាប់អារម្មណ៍ដូច្នេះយើងអាចថ្វាយបង្គំព្រះបានត្រឹមត្រូវនៅក្នុងវិញ្ញាណហើយអេរីយ៉ាបត់ដែលត្រឹមត្រូវយើងត្រូវតែអាចមានសមត្ថភាពដើម្បីត្រួតត្រាគំនិតរបស់យើងពេលវេលាណាដែលយើងកំពុងតែថ្វាយបង្គំត្រង់កុំអនុញ្ញាតឲ្យគំនិតរបស់យើងបំពេញឬទៅណាផ្សេងផ្សេងអូខេដូចជាពេលវេលាដែលយើងថ្វាយបង្គំកុំឲ្យលេង Facebook កុំឲ្យយើងញ៉ាំអីអីកុំឲ្យយើងធ្វើអ្វីផ្សេងផ្សេងពីព្រោះនេះនឹងរំខានបងប្អូនអើយយើងដែលថ្វាយបង្គំព្រះហើយអ្នកដទៃដែលកំពុងតែថ្វាយបង្គំជាមួយយើងដូច្នេះបងប្អូនអើយសូមឲ្យយើងថ្វាយបង្គំព្រះនៅក្នុងវិញ្ញាណការថ្វាយបង្គំព្រះកំពុងតែកើតឡើងមិនមែននៅក្នុងផ្ទះឬក៏នៅក្នុងខាងដែលមកទេការថ្វាយបង្គំព្រះបានចាប់ផ្ដើមកើតឡើងនៅក្នុងបេះដូងរបស់យើងនីមួយនីមួយរាល់ថ្ងៃគ្រប់ពេលវេលាអេមែនដូច្នេះសូមឲ្យយើងខ្លាចខ្លួនជីមនុស្សពិតដែលថ្វាយបង្គំព្រះពិតប្រាកដនៅក្នុងវិញ្ញាណអេមែនចំណុចទី2ថ្វាយបង្គំព្រះនៃសេចក្តីពិតព្រះយេស៊ូវមានព្រះបន្ទូលនៅក្នុងសព្ទយ៉ូហានចំពោះ4:24យ៉ូហានចំពោះ4:24ឯព្រះទ្រង់ជាវិញ្ញាណហើយអ្នកណាដែលថ្វាយបង្គំទ្រង់នោះត្រូវតែថ្វាយបង្គំដោយវិញ្ញាណនិងសេចក្តីពិតដែរអេមែនព្រះគឺជាវិញ្ញាណហើយអ្នកណាដែលថ្វាយបង្គំទ្រង់ត្រូវតែថ្វាយបង្គំទ្រង់នៅក្នុងវិញ្ញាណហើយសេចក្តីពិតព្រះសម្បងបងប្អូនចង់ខ្លាយខ្លួនជាអ្នកថ្វាយបង្គំព្រះដែលពិតប្រាកដយើងត្រូវតែថ្វាយបង្គំព្រះនៅក្នុងសេចក្តីពិតទី1យើងត្រូវតែបង្ហាញតាពាក្យសេចក្តីពិតមានន័យថាម៉េច
ពីឡាតបានសួរព្រះយេស៊ូវតើសេចក្តីពិតគឺជាអ្វីដូច្នេះចម្លើយរបស់សំណួរនេះត្រង់បានបង្ហាញនៅក្នុងការអធិដ្ឋានរបស់ត្រង់នៅក្នុងយូហាន17:17សូមឲ្យយើងបរិសុទ្ធតាមរយៈសេចក្តីពិតបាទពាក្យដែលប្រើប្រាស់នៅទីនេះគឺជាសេចក្តីពិតអ្នកដែលសរសេរទំនឹកទំខានសរសេរនៅក្នុងទំនឹកទំខាន119:142បានសរសេរថាសេចក្តីសច្ចរិតគឺជាសច្ចរិតមួយដែលអខលហើយក្រឹត្យវិន័យរបស់ព្រះគឺជាសេចក្តីពិតដូច្នេះនៅពេលដែលយើងនិយាយគូបំណងរបស់សេចក្តីពិតសេចក្តីពិតដែលមកពីព្រះគម្ពីរដែលយើងត្រូវតែនិយាយអ្វីដែលសេចក្តីពិតនៅក្នុងក្រឹត្យវិន័យរបស់ព្រះដូច្នេះយើងត្រូវតែថ្វាយបង្គំព្រះនូវសេចក្តីពិតពីព្រោះព្រះបន្ទូលរបស់ព្រះគឺជាសេចក្តីពិតហើយយើងត្រូវតែថ្វាយបង្គំត្រង់តាមរយៈព្រះបន្ទូលរបស់ត្រង់ដូច្នេះការថ្វាយបង្គំរបស់យើងត្រូវតែមានមូលដ្ឋានគ្រឹះនៅក្នុងសេចក្តីពិតនៅពេលដែលយើងកាន់តែស្គាល់ព្រះបងប្អូនអើយយើងកាន់តែអាចថ្វាយបង្គំព្រះដោយការជ្រៅដូច្នេះការថ្វាយបង្គំព្រះនៅក្នុងសេចក្តីពិតគឺជាត្រឹមការឆ្លើយទុកមួយដែលត្រឹមត្រូវតាចំពោះព្រះដែលព្រះយើងជាណាតាព្រះទ្រង់បានធ្វើអ្វីខ្លះសម្រាប់យើងតាមរយៈព្រះបន្ទូលនៃសេចក្តីពិតរបស់ទ្រង់មូលដ្ឋានគ្រឹះនៅក្នុងសេចក្តីពិតគឺជាព្រះបន្ទូលរបស់ទ្រង់យើងថ្វាយបង្គំព្រះពីព្រោះព្រះរបស់យើងអស្ចារ្យជាក្រៃលែងយើងថ្វាយបង្គំព្រះពីព្រោះត្រង់គូជាអ្នកបង្ការអ្វីៗទាំងអស់នៅលើផែនដីនេះដូច្នេះយើងត្រូវបង្គំព្រះពីព្រោះត្រង់គួរឲ្យផ្ដាល់ដំណ័យកសិសាគ្រប់បែបគ្រប់យ៉ាងអីមែនដើម្បីត្រូវបង្គំព្រះនៅក្នុងសេចក្តីពិតយើងត្រូវតែត្រូវបង្គំត្រង់ដែលមានបេះដូងអត្តពុទ្ធនិជានៅក្នុងសេចក្តីពិតមិនមែនคล้ายคล้ายទេឬក៏ក្រំតែតាមចលនាប្រភេទនេះឬក៏ភាពសាសនាមានន័យថាអត់មានការពត់ក្បត់ឬក៏មនុស្សកំពត់ទេយើងត្រូវតែថ្វាយបង្គំព្រះតាមរយៈការធ្វើតាមនៅក្នុងបេះដូងរបស់យើងដូច្នេះការថ្វាយបង្គំព្រះដោយខាត់ក្រន់តែសម្រាប់អ្វីដែលព្រះគម្ពីរបាននិយាយដូច្នេះពេលបលានោះស្ត្រីសាសាមារីម្នាក់បានជឿនៅលត្រង់ដូច្នេះទៅលប់ទៅវិញបទុយទៅវិញគាត់បានចាយចាយចំពោះគ្រូសាររបស់គាត់ញាតិចិត្តខាររបស់គាត់មិត្តភក្តិរបស់គាត់អំពីព្រះយេស៊ូវដែលត្រង់ជាព្រះអង្គសង្គ្រោះនៅលោកនេះបងប្អូនអើយសំណួររបស់ខ្ញុំសម្រាប់យើងទាំងអស់គ្នាតើញ៉ានឹងហ៊ានប្រាប់អ្នកដទៃទេដែលគេថ្វាយបង្គំជាមួយយើងដើម្បីយើងអាចថ្វាយបង្គំព្រះដែលពិតប្រាកដថ្មីនេះមានប្រលឹង3អ្នកដែលបានទទួលបានជំនួយទឹកហើយបានសង្គ្រោះពីមុនដែលគេថ្វាយបង្គំព្រះដែលខ្លាំងខ្លាយឥឡូវនេះគេចាប់ផ្ដើមថ្វាយបង្គំព្រះដែលពិតប្រាកដគាត់ជាមហួរឌីម៉ងហើយស្រីទូចខ្ញុំជឿពិតប្រាកដមានជនជាតិកម្ពុជាជនជាតិថៃជនជាតិពូមៀឬជនជាតិវៀតណាមឬឡាវដែលគេចង់ស្គាល់ព្រះដែលពិតប្រាកដប៉ុន្តែសំណួរតើអ្នកមានសេចក្តីអនុត្តមសូសម្រាប់គេទេគ្រប់គ្រាន់ដើម្បីចាយចាយសេចក្តីពិតរបស់ព្រះសម្រាប់គេពីព្រោះព្រះរបស់យើងគឺជាព្រះដែលមានព្រះចេស្តាហើយព្រះបន្ទូលរបស់ទ្រង់នៅក្នុងព្រះគម្ពីរដូច្នេះបងប្អូនអើយគឺជាពេលវេលានេះហើយដែលយើងត្រូវតែហើយមនុស្សទាំងអស់ដើម្បីថ្វាយបង្គំព្រះដែលពិតប្រាកដថ្វាយបង្គំនៅក្នុងសេចក្តីពិតហើយថ្វាយបង្គំនៅក្នុងព្រះវិញ្ញាណបងប្អូនអើយសូមឲ្យយើងអធិដ្ឋានសម្រាប់ពិធីរំលឹកគុណអស់ព្រះបបិតាដែលគង់នៅលើតាសួរព្រះដែលពិតប្រាកដព្រះដែលជាអ្នកបញ្ជូនព្រះរាជវត្រារបស់ទ្រង់ព្រះយេស៊ូវគ្រីស្ទដើម្បីសុគតនៅលើជាជាងដើម្បីអាចសង្គ្រោះមនុស្សទាំងអស់ដែលបានប្រព្រឹត្តអំពើបាបពេលវេលានេះយើងកំពុងតែអំពាវនាវដល់ទ្រង់សម័យទ្រង់បាន
ប៉ះបេះដូងរបស់យើងនីមួយនីមួយជាពិសេសអ្នកដែលកំពុងតែស្ដាប់មេរៀននេះដែលគេនឹងត្រឡប់ទៅវិញនិងគិតពិចារណាតើគេកំពុងតែថ្វាយបង្គំព្រះមួយណាបាទសម័យព្រះអង្គហើយគេដើម្បីសិក្សាអំពីព្រះបន្ទូលរបស់ទ្រង់ដែលជាក្រឹត្យវិន័យមួយដែលត្រឹមត្រូវដែលនាំឲ្យយើងយល់អ្វីដែលសេចក្តីពិតទូបង្គំអធិដ្ឋានដែលនៅពេលដែលយើងទទួលពីទីកណ្ដុំផាងឯពីទីស្រះសូមឲ្យយើងនឹកចាំអំពីព្រះយេស៊ូវដែលបានសុគតនៅលើជាកាងឲ្យបានបញ្ហោព្រះលោហិតរបស់ទ្រង់ដើម្បីលុបលាងអំពើបាបរបស់យើងទូបង្គំអរព្រះគុណទ្រង់ទូបង្គំសន្ធ្វាយការតាមអរនេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន